សូមគោរពជម្រាបសួរប្រិមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាទីបំផុតអ្នកនាងចនច័ន្ទលក្ខណាទាមទាររោគយុតិធម៌ជូនតារាចម្រៀងយិនស្រីពៅដែលត្រូវគេតះកំភ្លៀងបានសម្រេចដោយទទួលបានសំណងជំងឺចិត្ត3000ដុល្លារផងដែរបាទប្រិយមិត្តរបស់យើងលោកពិតជាបានស្គាល់យ៉ាងច្បាស់ថាអ្នកនាងចនច័ន្ទលក្ខណាគឺជាបាទអតីតតារាសម្ដែងដ៏មានភាពល្បីល្បាញហើយសពថ្ងៃនេះអ្នកនាងគឺជាអ្នកដឹកនាំសមាគមសិល្បៈផងដែរជាមួយនឹងលោកហេងឡុងដែលជាគូដណ្ដឹងរបស់នាងបាទកាលពីប៉ុន្មានថ្ងៃមុនកន្លងទៅនេះមានករណីមន្ត្រីទាហានផ្កាយ3មួយរូបតែកំភ្លៀងអ្នកចម្រៀងពេលបាទរាត្រីពេលរាត្រីដែលនារីម្នាក់នោះកំពុងតែច្រៀងហើយហៅទៅគេជាមួយតែនាងមិនបានទៅគេដែលបង្កឲ្យមានការភ្ញាក់ផ្អើលពេញបណ្ដាញសង្គម Facebook មិនអាចបាទឈរស្ងៀមអបដៃមើលបានទេអ្នកនាងចនច័ន្ទលក្ខណាប្រធានសមាគមសិល្បៈក៏បានសរសេររៀបរាប់អំពីសេចក្តីមិនពេញចិត្តនឹងស្វែងរកយុត្តិធម៌ជូនសិល្បៈការនីរូបនេះតាមរយៈបណ្ដាញសង្គមទំនាក់ទំនងបណ្ដាញទំនាក់ទំនងសង្គម Facebook ដោយអ្នកនាងចនច័ន្ទលក្ខណាបានសរសេរថាយុត្តិធម៌ត្រូវតែមានចំពោះតារាចម្រៀងយិនស្រីពៅដែលត្រូវបានគេទះកំភ្លៀងដោយមន្ត្រីទាហានផ្កាយ31រូបបាទកាលពីរាត្រីថ្ងៃទី27នៅភោជនីយដ្ឋានបឹងមាត្រូវបានសម្របសម្រួលសងសំណងជំងឺចិត្តចំនួន8000ដុល្លារតាមរយៈសារមួយនេះបានធ្វើឲ្យមហាជនដឹងថាតារាចម្រៀងជនរងគ្រោះដែលមានឈ្មោះថាយិនស្រីពៅគឺទទួលបានយុត្តិធម៌ហើយដោយនឹងទទួលបានការសងសំណងជំងឺចិត្តពីលោកមន្ត្រីផ្កាយ3រូបនោះយ៉ាងណាមិញសូមផ្ដែផ្ដាំទៅអ្នកធ្វើការពេលរាត្រីទាំងអស់ជាពិសេសនារីបង្កើតការប្រុងប្រយ័ត្នបន្ថែមទៀតឲ្យបានខ្ពស់ចំពោះករណីនេះសូមសំណូមពរដល់បងប្រុសមេត្តាគោរពនិងឲ្យតម្លៃនារីផងនេះបើតាមភេករបស់អ្នកនាងចនច័ន្ទលក្ខណាដែលជាប្រធានសមាគមសិល្បៈបាទសិល្បករសិល្បករនីនៃព្រះរាជាណាចក្រកម្ពុជាបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ឆានែលខ្ញុំបាទសូមអរគុណនិងសូមគោរពលា